ប្រពន្ធក្រៅបេះដូងភាគទី57បន្តអ្នកគ្នាទស្សនាភាគទី56ហើយអ្នកគ្នាមានអារម្មណ៍មិនដែរបើសម្រាប់ខ្ញុំមានអារម្មណ៍ថាជឿចិត្តកាន់តែខ្លាំងអ្នកគ្នាមុនហ្នឹងថាបែកគ្នាទៅខ្ញុំអ្នកទស្សនានេះក៏មានអារម្មណ៍ថាសប្បាយចិត្តដែរប៉ុន្តែឥឡូវមកត្រូវគ្នាវិញអ្នកគ្នាត្រូវគ្នាហើយគេមិនត្រូវតែត្រូវទាំងកុហកទេប៉ុន្តែគេថែមទាំងមកយកលុយពីយើងដែលយើងខំរនេះទៅទៀតមិនមែនយកតែដើម្បីធ្វើអីណាគឺដើម្បីឲ្យស្រីដតីអញ្ចឹងក្នុងនាមជាប្រពន្ធម្នាក់ប្រកាសជាមានអារម្មណ៍ថាឈឺចាប់ខ្លាំងមែនទេបើសិនជាដឹងកាប់ប៉ុន្តែឥឡូវហ្នឹងគាត់អត់ដឹងទេគាត់គិតថាប្តីរបស់គាត់មកត្រូវទៅជាមួយគាត់វិញហើយគាត់ក៏សប្បាយចិត្តដែរថាឪពុករបស់កូនរបស់គាត់ហ្នឹងគឺបានត្រឡប់មកវិញហើយអ្នកគ្នានិយាយទៅអារម្មណ៍ជាម្ដាយមិនចង់កូនបែកបាក់គ្រួសារឬមួយក៏អាចថាមិនចង់គ្រួសារខ្លួនឯងបែកបាក់ក៏មិនចង់កូនខ្លួនឯងក៏ពីឪពុកដែរយល់ប៉ុន្តែបើគាត់ធ្វើអញ្ចឹងគាត់មិនមែនធំតែធ្វើបាបគាត់ទេប៉ុន្តែធ្វើបាបទាំងកូនរបស់គាត់ទៀតបើមិនជាកូនរបស់គាត់កើតមកគាត់ដឹងថាឪពុករបស់គាត់តែធ្វើបាបម្ដាយរបស់គាត់ហើយរស់នៅជាមួយគ្នាអ្នកណាខ្លំគ្នារៀងរៃអញ្ចឹងសុខចិត្តអត់ក៏ល្អជាអ្នកគ្នាមើលទៅទូប្រុសរបស់យើងក៏អត់កាយទេអ្នកគ្នាមិនធំតែធ្វើបាបជាប្រពន្ធនេះថែមទាំងយកលុយរបស់ប្រពន្ធនេះទៅឲ្យមនុស្សស្រីនៅខាងក្រៅទៀតហើយសៃដាក៏អញ្ចឹងដែរថាវាជាគំនិតរបស់គាត់ប៉ុន្តែគំនុំនេះគួរណាស់តែខាងធូរថយទីអ្នកគ្នាថាធ្វើបាបប៉ុណ្ណឹងបានហើយព្រោះអីក៏ពីមុនគាត់តែជាសង្សារហ្នឹងឥឡូវជាប្រពន្ធរបស់គេបើយើងពេលអញ្ចឹងទៅវាមិនបាច់គ្រួសារគេហ្មងអីដែលសំខាន់បំផុតគាត់មិនត្រឹមតែបាច់បាក់ផ្លេចចិត្តទេប៉ុន្តែថែមទាំងចង់ឲ្យគ្រួសាររបស់គាត់ហ្នឹងវិនិច្ឆ័យហិនហោចឬទ្រព្យសម្បត្តិទេអ្នកគ្នាដូចគាត់ធ្វើល្បិចដើម្បីចង់បានលុយពីតួឯកប្រុសរបស់យើងអញ្ចឹងសម្រាប់ខ្ញុំបើសិនជាខ្ញុំជាអ្នកនិពន្ធវិញខ្ញុំចង់ឲ្យតួឯកប្រុសហ្នឹងទទួលកម្មពីច្រើនតិចគាត់ធ្វើបាបប្រពន្ធហើយធ្វើបាបកូនព្រោះអញ្ចឹងគឺមានលុយណាឲ្យកូនកើតមកមានគ្រួសារមួយដែលមានក្តីសុខមានសុភមង្គលលុយក៏អត់ឪពុកក៏មិនអ្នកថាថាអត់ទៅមានកំណត់អញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកចាំតាមដានថាតើសាច់រឿងអ្នកនិពន្ធនឹងបង្វែរទៅបែបណាចាំទស្សនាអ្នកគ្នាបាយបាយ